អោបុនចូលឆ្នាំថ្មីអើយបុនចូលឆ្នាំថ្មីសិរីមង្គលតែបើឃើញយល់សង្វេកអស្ចារ្យជុំគ្នាលេងឌីទៅទួលទេវតាក្លែងសាច់ផឹកស្រាទៅទួលឆ្នាំថ្មីក្រមុំគុកទឹកតម្រង់កំឡោះបរោះបន្លំចាប់ប៉ះស្រីស្រីគុកគិចចុះឡើងជួបរឿងគ្រោះភ័យតើចូលឆ្នាំថ្មីសិរីត្រង់ណាបុណ្យចូលឆ្នាំថ្មីដែលប្រពៃពិតជួបជុំញាតិមិត្តមាតាបិតាធ្វើបុណ្យដាក់បាតស្ដាប់ធម៌ទេសនាចម្រើនមេត្តាដល់គ្នានិងគ្នាព្រោះពេលនៅរស់មានតិចតួចណាស់អាចស្លាប់ព្រាត់ប្រាស់គ្រប់ពេលវេលាម្យ៉ាងក្មេងឥឡូវច្រើនមិនសូវជាគ្រោះថ្នាក់ក្រំគ្រាស្លាប់ច្រើនជាងចាស់ព្រោះតែភ្លើតភ្លើនភ្លាំងធ្លាត់ស្មារតីទាំងប្រុសទាំងស្រីមិនសូវអៀនខ្មាស់មិនស្ដាប់ម៉ែឪមិនគោរពចាស់ពូកែខ្លាំងណាស់ខាងអនាចារអ្នកនាំវឹកវរបន្តចំនួនអ្នកនាំរោងគ្រោះដល់ជាតិសាសនាស្រុកភូមិវឹកវរព្រោះក្មេងឬស្យាមាតាបិតាខ្លោចផ្សាព្រោះកូនសូមចូលឆ្នាំខ្មែរប្រែមានរស្មីទៅទួលសិរីកុំសាបសូន្យជួបជុំសាច់ញាតិសង្គ្រោះបងប្អូនម៉ែឪជួបកូនសប្បាយដោយធម៌អោបុនចូលឆ្នាំថ្មីអើយបុនចូលឆ្នាំថ្មីសិរីមង្គលតែបើឃើញយល់សង្វេគអស្ចារ្យជុំគ្នាលេងឌីទៅទួលទេវតាក្លែងសាច់ផឹកស្រាទៅទួលឆ្នាំថ្មីក្រមុំគុកទឹកតម្រង់កំឡោះបរោះបន្លំចាប់ប៉ះស្រីស្រីគុកតិចចុះឡើងជួបរឿងគ្រោះភ័យតើចូលឆ្នាំថ្មីសិរីត្រង់ណាបុណ្យចូលឆ្នាំថ្មីដែលប្រពៃពិតជួបជុំញាតិមិត្តមាតាបិតាធ្វើបុណ្យដាក់បាតស្ដាប់ធម៌ទេសនាចម្រើនមេត្តាដល់គ្នានិងគ្នាព្រោះពេលនៅរស់មានតិចតួចណាស់អាចស្លាប់ព្រាត់ប្រាស់គ្រប់ពេលវេលាម្យ៉ាងក្មេងឥឡូវច្រើនមិនសូវជាគ្រោះថ្នាក់ក្រំគ្រាស្លាប់ច្រើនជាងចាស់ព្រោះតែភ្លើតភ្លើនភ្លាំងធ្លាត់ស្មារតីទាំងប្រុសទាំងស្រីមិនសូវអៀនខ្មាស់មិនស្ដាប់ម៉ែឪមិនគោរពចាស់ពូកែខ្លាំងណាស់ខាងអនាចារអ្នកនាំវឹកវរបន្តចំនួនអ្នកនាំរោងគ្រោះដល់ជាតិសាសនាស្រុកភូមិវឹកវរព្រោះក្មេងឬស្យាមាតាបិតាខ្លោចផ្សាព្រោះកូនសូមចូលឆ្នាំខ្មែរប្រែមានរស្មីទៅទួលសិរីកុំសាបសូន្យជួបជុំសាច់ញាតិសង្គ្រោះបងប្អូនម៉ែឪជួបកូនសប្បាយដោយធម៌